បាទជម្រាបសួរបងប្អូនហ្នឹងហើយតែក្រែដវងបានតឡើងរួចរាល់ហើយហើយក៏បានឆ្លាក់ហើយដែរបាទគេពេលស្អុយមិនបាច់និយាយទេស្អុយអានេះឈើកគីបាទឈើកគីកម្រាស់5ហ៊ុនបាទហើយនេះជើងឆ្លាក់កញ្ញាំគ្រុតផ្កាកលាបបាទហើយកដាក៏ផ្កាកលាបដែរនេះណាសងខាងជើងជើងជើងធ្លិចបាទវាធ្លិចលាយជាមួយកគីណាឆ្លាក់រួចរាល់ហើយគេដវងនេះដវងមុខកាត់វា2ម៉ែត្របណ្ដោយ3ម៉ែត្របាទនេះមុខកាត់2ម៉ែត្របណ្ដោយ3ម៉ែត្របើស្អុយមិនបាច់និយាយស្អុយទៀមក្បាលតែតែងបាទបិទបៀកស្អុយគេវាសនាមិនបាច់និយាយបញ្ជាក់ណានេះឈើកគីអាបាតលើនេះកគីបាទអាខាងកោមានបេះមានធ្លិចមានកគីជើងវាណាហ្នឹងហើយចំណែកឯនេះក៏រួចរាល់ដែរបាទអានេះបាញ់ថ្នាំប្រហើយថ្ងៃនេះអានេះចម្លាក់ខ្មែរបាទវាយក្បាច់ភីទេបាទហើយជើងក៏កញ្ញាំខ្ញាំហើយនឹងជើងជាហៀងនោះកញ្ចុំផ្កាក្បាច់ភីទេសអានេះក៏5ហ៊ុនដែរហើយអានេះក៏កគីដែរប៉ុន្តែអានេះមុខកាត់វា2ម៉ែត្រអេមុខកាត់2ម៉ែត្រអីមុខកាត់1ម៉ែត្រ8បដោយ2ម៉ែត្រមើលទៅខ្លីហើយអានេះបាតវាស្អាតជាងមុនកគីដូចគ្នាបាទនោះក៏កគីនេះក៏កគីបាទថ្ងៃហ្នឹងបញ្ចេញអស់ហើយទុកហើយបាទថ្ងៃនេះថ្ងៃអាទិត្យបញ្ចេញជឿទុកពួកយូរដែរហើយអញ្ចឹងទុកនៅក៏អត់កើតបាទអរគុណហើយមួយទៀតសម្រាប់បងប្អូនដែលចង់ឆ្លាក់នៅចម្លាក់ខ្មែរខាងខ្ញុំអាចទទួលឆ្លាក់បានអរគុណ។